សម្រាប់វីដេអូមួយនេះគឺផ្ញើជូនជាពិសេសទៅដល់មួយមួយគ្រឿងក្នុងមាន់បំពងម៉ាក់ស្រីភាទាំងអស់ដែលតរគាត់នៅទីតាំងចាស់អត់ឃើញណាដែលកាលពីមុនហ្នឹងគឺគាត់លក់នៅខាងមុខក្រុមហ៊ុនរថយន្ត Ford នៅខាងផ្សារសាំហាន់ប៉ុន្តែឥឡូវនេះគឺគាត់បានដូរទីតាំងថ្មីឯងគឺគាត់ហួសមកខាងមុខបន្តិចអញ្ចឹងសម្រាប់មួយមួយដែលតរអត់ឃើញអីកុំច្រឡំថាគាត់បិទណាគឺគាត់នៅតែលក់ដដែលទេហើយមាន update ច្រើនជាងមុនទៀត អញ្ចឹងសម្រាប់ទីតាំងថ្មីនេះគឺអត់មានបានបដូរតាណាឆ្ងាយទេគឺនៅខាងផ្សារសាំហាន់ដដែលពុកម៉ែបងប្អូនគឺនៅលើផ្លូវដដែលតែម្ដងនៅប្រឆិតជាមួយនឹងអាគារ Sky Tree អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលជិះពីខាងផ្សារសាំហាន់មកហើយមកដល់ខាងមុខក្រុមហ៊ុនរថយន្ត Ford ហ្នឹងគឺជិះហួសមកខាងមុខបន្តិចទៀតប្រហែលជាខ្ទង់20ទៅ30ម៉ែត្រមើលនៅខាងស្ដាំដៃទៅគឺថានឹងឃើញកន្លែងរបស់គាត់ហើយគឺមានឈ្មោះថាម៉ាក់ស្រីភាហើយគាត់មានជាប្រភេទខ្ទឹមបំពងក៏ដូចជាម្ទេសរបស់គាត់នឹងគឺថាទំនងមែនតើនិយាយទៅសម្រាប់ម៉ួយចាស់ចាស់អីគឺស្គាល់រសជាតិហើយកុំយល់ច្រឡំថាគាត់ឈប់លក់គឺគាត់នៅតែលក់ដដែលអញ្ចឹងតែគ្រាន់តែបដូរទីតាំងខិតមកខាងមុខបន្តិចហើយនៅកន្លែងគាត់គឺមានលក់ជាប្រភេទគ្រឿងក្នុងមាន់ចម្រុះចូលគ្នាតែម្ដងមានទាំងជាប្រភេទពវៀនស្លាបមាន់ជើងមាន់កោះមាន់ក៏ដូចជាគូតមាន់អញ្ចឹងណាហើយសម្រាប់តម្លៃគឺមានចាប់ពី10000រៀលឡើងទៅហើយឥឡូវនេះគឺគាត់មានបន្ថែមជាមួយនឹងចេកក៏ដូចជាដលងអញ្ចឹងនៅពេលដែលយើងញ៉ាំទៅគឺអត់តលន់ទេបងប្អូនអាចនិយាយបានថាពេលដែលញ៉ាំទៅប៉ះជាមួយនឹងចេកប៉ះជាមួយនឹងដលងហ្នឹងគឺបន្ថែមរសជាតិឆ្ងាញ់មួយបែបទៀតហើយ Two Sister ទៅសារនៅកន្លែងគ្រឿងក្នុងមាន់បំពងម៉ាក់ស្រីភានេះមែនតើគឺថាទៅពេលណាគឺគាត់មាន update រហូតហ្មងដោយលើកនេះអញ្ចឹងគឺគាត់មាន update ជាប្រភេទចេកក៏ដូចជាដលងហើយការបំពងហ្នឹងគឺគាត់មានប្រើជាមួយនឹងស្លឹកតើយទៀតអញ្ចឹងនៅពេលដែលបំពងមកគឺថាក្លិនរបស់គេឡើងឈ្ងុយហ្មងហើយនៅពេលដែលយើងញ៉ាំប៉ះជាមួយនឹងចេកក៏ដូចជាដលងហ្នឹងទៅគឺធ្វើឲ្យរសជាតិហ្នឹងកាន់តែបន្ថែមឆ្ងាញ់ណាហើយពុកម៉ែបងប្អូនក៏អាចកំងបានដែរបើសិនជាចង់បានរៀងហឹលគឺកំងគាត់ទៅធានាថាដាក់មកមកហឹលហោះហ្មងហើយខ្ទឹមបំពងរបស់គាត់គឺឈ្ងុយល្អមែនតើអញ្ចឹងសម្រាប់មួយថ្មីថ្មីដែលចង់ទៅទិញញ៉ាំនៅកន្លែងគាត់អីគឺអាចទៅបានដែលគាត់មានបើកលក់ចាប់ពីម៉ោង4ល្ងាចរហូតទៅដល់ម៉ោង10យប់សម្រាប់ Google Map ទីតាំងថ្មីហ្នឹង Two Sister នឹងដាក់នៅលើ caption ក៏ដូចជាក្នុង comment ណាហើយបើសិនជាខ្លាចរកគាត់អត់ឃើញអីអាចចំណាំអាវទុកបានគឺថាអាវរបស់គាត់នឹងពណ៌ឡើងស្រស់តែម្ដងហើយខាងក្រោយហ្នឹងគឺមានឈ្មោះថាម៉ាក់ស្រីភា168ហើយបងស្រីក៏សូមបញ្ជាក់ផងដែរថាគាត់លក់តែម្នាក់ឯងទេអត់មានបងប្អូនណាមកលក់ចិត្តនឹងទេអញ្ចឹងសូមភ្ញៀវទាំងអស់កុំយល់ច្រឡំណាហើយបងស្រីក៏បានផ្ដាំតាម Two Sister ផងដែរគឺថាតាមរយៈវីដេអូនេះសូមផ្ញើទៅមួយមួយទាំងអស់កុំភ្លេចមកជួយគាំទ្រគាត់ផងព្រោះដោយសារតែគាត់បដូរមកទីតាំងថ្មីនេះគឺថាបាត់មួយច្រើនមែនតើព្រោះដោយសារតែមួយខ្លះអញ្ចឹងទៅក៏យកច្រឡំថាគាត់ឈប់លក់ហើយខ្លះវិញជិះកាត់តាមនឹងទៅរកកន្លែងគាត់អត់ឃើញទេដោយសារតែគាត់រៀងខិតចូលទៅក្នុងហើយអញ្ចឹងចូលមកដល់គ្រឿងក្នុងមាន់បំពងនេះវិញគឺថា Two Sister កំងចម្រុះចូលគ្នាតែម្ដងមួយទៀតសម្រាប់ពុកម៉ែបងប្អូននៅខាងផ្សារតូចក៏អាចទៅទិញបានដែរគឺគាត់មានសាខាមួយទៀតនៅជិតជាមួយនឹងសាលាសវណ្ណភូមិណា Two Sister នឹងដាក់ Google Map លម្អិតហើយគ្រឿងបំពងបែបនេះគឺថាត្រូវមែនតែនជាមួយនឹងឈៀឈៀតិចតិចគ្រាន់តែថាយើងស្រីស្រីអត់សូវចេះញ៉ាំតិចតិចអីគឺអាចបដូរមកញ៉ាំជាប្រភេទតែក្រូចឆ្មាទឹកឃ្មុំ Freshy នេះបានគឺរសជាតិរបស់គេអត់សូវផ្អែមទេជូរអែមជូរអែមនិយាយទៅគឺថារសជាតិឆ្ងាញ់តែម្ដងបើបានចាក់ដាក់តកកទៀតគឺកាន់តែឆ្ងាញ់របៀបថាតិចតិចអញ្ចឹងណាហើយគេវេចខ្ចប់ដាក់កំប៉ុងអញ្ចឹងគឺងាយស្រួលដាក់តាមខ្លួនមែនតែនលក្ខណៈថាយើងចុះទៅតាមខេត្តអីអញ្ចឹងហើយចង់រកអីបែបលក្ខណៈជូរអែមជូរអែមញ៉ាំគឺមានតែតែក្រូចឆ្មាទឹកឃ្មុំ Freshy នេះមកគឺថាកោះភ្លាមញ៉ាំភ្លាមបានតែម្ដងរសជាតិរបស់គេឆ្ងាញ់ណាស់អញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចសាកញ៉ាំវីដេអូរបស់ Twister មានតែប៉ុណ្្នឹងទេ Bye.